មានរឿងកំសត់មួយញាតិញោមខ្លីទេអាត្មាលើកតាម្នាក់ហ្នឹងគាត់ស្លាប់ទៅហ្នឹងហើយគាត់ស្លាប់ទៅហ្នឹងកាលគាត់នៅរស់សន្យាក្នុងនៅលើគ្រែទៅក៏វិបដិសារីកើតក្នុងចិត្តថាអូអាត្មាអញគិតខុសបាទបើពេលដែលអាត្មាអញកំពុងជួយកូនក្នុងមុខរបរឬទទួលទានអាត្មាអញឆ្លៀតទៅធ្វើបុណ្យខ្លះម្លេះសមអាត្មាអញមិនអស់សង្ឃឹមដល់ម្លឹងទេប្រហែលជាមានបុណ្យមានអីជាប់ទៅជាមួយខ្លះនៅពេលដែលឈឺហ្នឹងគឺគិតទៅអញ្ចឹងព្រោះរាល់ថ្ងៃនេះមនុស្សយើងទាំងអស់អ្នកណាក៏រវល់ដែរអាត្មាក៏រវល់ញោមក៏រវល់ប៉ុន្តែបើយើងមិនឆ្លៀតធ្វើទានរក្សាសិលមិនឆ្លៀតស្ដាប់ធម៌សោះអានឹងបានអីទៅជាមួយមិនអញ្ចឹងញាតិញោមមែនទេមែនទេញាតិញោមមែនទេហ្នឹងហើយកុំដាក់កំហុសទម្លាក់មានលេសរវល់ពេករហូតដល់គ្មានពេលធ្វើបុណ្យដោយលោកតាឆឹងកានគាត់មានប្រសាសន៍ថាម៉េចថ្ងៃសិលថារវល់ជាប់ដេកាត់ថ្ងៃអាទិត្យថារវល់ឆាស្ងោហុង8កើតថាជាប់ទៅទីក្រុងពេញបោថាប្រុងទៅចំការ800ថារវល់ក្រែមជាប់មាត់ខែដាច់ថាមិនដឹងទៅវត្តណាពេលថ្ងៃថារវល់ចាត់ចែងការពេលយប់នោះថាសម្រាកកាយនៅក្មេងថាទោះឯងក្រមុំចាស់ជំនុំថាទោះឯងមេម៉ាយទៅវត្តក្រែងវត្តគេចំណាយថាមាននិស័យនឹងលោកសង្ឃនិយាយទៅរវល់រហូតបន្ទោសរហូតមានលះរហូតដល់ផ្លូវចូលវត្តហ្វ្រាំងមិនស៊ីហុងដាមីគីធីអាកៃថាទៅវត្តនោះគ្មានតម្លៃឯឯកំពតកំពង់សោមសបាយជាងបណ្ដោយជីវិតតាមខ្សែញាក់តណ្ហាជាអ្នកឆ្លាក់រូបរាងបើបានចូលវត្តអែបខាងខាងព្រោះខ្លាចតនុយឯងវាមិនសមបន្ទោសតាំងពីតនុយមិនសមនឹងទៀតមើលអ្វីនិយាយអ្វីចេះតែបានទោះម៉ោងប៉ុន្មានមិនបាច់ខំអានច្បាប់ឬស្ដាប់ព្រះសទ្ធំតែមួយម៉ោងយ៉ាប់ត្រំអ្វីម្លេះណាខែប្រាំងប្រឹងមិនរួចបន្ទោសថ្ងៃខែទៀតណាខែប្រាំងប្រឹងមិនរួចធ្ងួចថាត្រកខូចខុសខាតខកដល់វស្សាឆ្នាំវក់ថាចិត្តមិនជ្រះថ្លាឆ្នាំរកាថាបញ្ហាមិនរសាចុងក្រោយក៏ថាម៉េចបែបនឹងកំបឿងបានឋានសួគ៌គប់គួរដាក់ទុកញាតអបាយហើយអស់ពួកយើងផងទាំងឡាយសាក់លបងដូរម៉ូតម្ដងវិញមើលអញ្ចឹងយើងកុំដាក់បន្ទុកទៅលើកិច្ចការរហូតដល់យើងបោះបង់ខ្លួនឯងចោលជាមួយនឹងការងារផ្លិចធ្វើបុណ្យធ្វើទានអញ្ចឹងតានឹងអញ្ចឹងញាតិញោមដល់ពេលកាត់សន្យាក្នុងចិត្តថាចាស់អាយុ60 70ទៅចាំធ្វើបុណ្យដល់ពេលអាយុ60 70គាត់ធ្លាក់ខ្លួនឈឺមកអត់បានធ្វើបុណ្យហើយមិនយូរប្រហែលគាត់ក៏លាចាក់លោកទៅដល់លាចាក់លោកទៅញាតិញោមអ្នកដែលអត់បានធ្វើបុណ្យកំណើតគាត់អត់បានទៅកាន់ឋានមនុស្សអត់បានទៅកាន់ឋានទេវតាទេគាត់ទៅកាន់កំណើតប្រែតព្រោះប្រែតហ្នឹងក្នុងកម្ពីហ្នឹងថាប្រែតស៊ីសាច់ខ្លួនឯងពួកអត់បានធ្វើទានអញ្ចឹងវាអត់មានអាហារបរិភោគទេហើយកំណើតប្រែតនេះជាឧបបាទកៈកំណើតគឺថាកើតភ្លាមធំពេញរូបពេញរាងភ្លាមហ្មងញាតិញោមដល់អញ្ចឹងញាតិញោមឆ្ងល់ថាស៊ីសាច់ខ្លួនឯងមិននេះជាកម្មញាតិញោមជាកម្មមើលសត្វប្រភេទខ្លះស៊ីដបងស៊ីដើមបន្លាដបងយៈមានសត្វមួយប្រភេទនោះស៊ីបន្លានឹងហ្មងញាតិញោមស៊ីបន្លាអញ្ចឹងចូលចិត្តបន្លាអាហ្នឹងកម្មហ្នឹងត្រូវឲ្យទៅទទួលផលអញ្ចឹងអញ្ចឹងប្រែតហ្នឹងគាត់អត់មានអាហារបរិភោគត្រូវចាំបាច់ហែកសាច់ខ្លួនឯងឆីមកហែកខ្វេខ្វាក់ខ្វេខ្វាក់ឈាមឲ្យលហាចឲ្យដាបទាំងខ្លួនធ្វើដំណើរហើយដឹងថាអាត្មាអញការជាប្រាណហ្នឹងដោយសារចិញ្ចឹមកូនផ្លិចធ្វើបុណ្យគិតអញ្ចឹងអញ្ចឹងអាត្មាអញត្រូវតែទៅរកកូនឲ្យឃើញដើម្បីឲ្យកូនធ្វើបុណ្យតក្កណានុប្រទានឧទ្ទិសឲ្យអាត្មាអញវិញដើម្បីឲ្យរួចខ្លួនពីកំណើតប្រែតហ្នឹងហើយរឿងដែលអត់ធ្វើបុណ្យឲ្យខ្លួនឯងហ្នឹងសង្ឃឹមកូនឧទ្ទិសទៅណាណែដល់ពេលចឹងទៅញាតិញោមធ្វើដំណើរចេញពីវាលចូលព្រៃចេញពីព្រៃចូលវាលទៅក៏ជួបព្រះរាជាមួយអង្គហ្នឹងក៏ព្រះរាជាហ្នឹងឃើញប្រែតហ្នឹងស្មានតែសមណៈស្មានតែអ្នកបួសឃើញក្រហមហ្នឹងក្នុងចិត្តថាអ្នកបួសហ្នឹងឬក៏សំឬក៏ទេវតាហ្នឹងក៏ស្រែកសួរទៅថាណែសមណៈទេវតាឬសមណៈបានប្រានឹងទៅទេខ្ញុំមិនមែនជាសមណៈទេហើយក៏មិនមែនជាទេវតាដែរហើយអ្នកជាអ្នកណាថាខ្ញុំជាប្រែត ហើយចុះទៅណាថាទៅរកកូនតើទៅរកកូនធ្វើអីថាឲ្យកូនធ្វើបុណ្យតក្កណានុប្រទានឲ្យចុះមិនបានកើតជាប្រែតមានដឹងខ្លួនឯងដែរក៏រៀបរាប់ទាំងណែខ្ញុំនឹងកាលនៅជាមនុស្សនឹងខំរត់ទទួលទានហើយជួយជ្រោមជ្រែងកូនឲ្យធូរធាឲ្យមានឲ្យបានដល់ពេលធូរធាមានបានប្រុងទៅស្ដាប់ធម៌ប្រុងទៅកាន់សិលប្រុងទៅធ្វើទានធ្លាក់ខ្លួនឈឺក្រឹបមកអត់បានធ្វើអីសោះអញ្ចឹងបានមកកាត់ជាប្រែតនឹងបានព្រះរាជាថាលើអត់អីទេបើទៅរកឃើញក៏ឲ្យធ្វើបុណ្យតក្កណានុប្រទានទៅតែបើរកមិនឃើញទេអ្នកមករកយើងវិញមកហ្នឹងហើយដល់ពេលទៅញាតិញោមទោះទីក្នុងចិត្តមើលទៅរកឃើញទៅឃើញញាតិញោមហ្នឹងហើយកូនគេដូរលំនៅឋានដោយសពថ្ងៃអញ្ចឹងកូនលក់ដីដាច់ទៅឈប់នៅស្រុកកំណើតទៅទៅទិញបរិយនៅទៅហើយសម័យនោះអញ្ចឹងដែរកូនគេដូរភូមិដូរស្រុកទៅក៏តាមរោតម្រាំតែឃើញញាតិញោមដល់ទៅរកឃើញញាតិញោមដឹងមិនទេទៅចំគេកំពុងធ្វើពិធីអឡារឹកក្រឹកក្រែងមានភៀវកោសកអញ្ចឹងទៅគិតថាប្រហែលជាកូនអញកំពុងធ្វើបុណ្យតក្កណានុប្រទានឲ្យហើយប្រែតនឹងដើរមកដល់មុខផ្ទះហ្នឹងក៏អខិបខប់ដល់ពេលចូលទៅដល់មិនមែនកូនធ្វើបុណ្យតក្កណានុប្រទានឯណាញាតិញោមកូនធ្វើពិធីបដូរសាសនាគេឈប់កាន់ពុទ្ធសាសនាហើយអញ្ចឹងញាតិញោមដឹងទេតក្កណានុប្រទាននេះមានតែក្នុងពុទ្ធសាសនាទេអូកំសត់ខ្លួនណាញាតិញោមលុតជង្គង់យំដង្ហោយំនឹកថាអញខំជួយជ្រោមជ្រែងឲ្យកូនមានបានឥឡូវកូនមានបានហើយនឹងដូរសាសនាទៀតអញ្ចឹងមានពីណាធ្វើឲ្យនឹកឃើញពេលដែលមកតាមផ្លូវហ្នឹងព្រះរាជាហ្នឹងប្រាប់ថាបើរកឃើញកូនឲ្យកូនធ្វើឲ្យទៅតែបើរកមិនឃើញទេមករកយើងវិញមកយើងនឹងធ្វើតក្កណានុប្រទានជូនដល់អញ្ចឹងទៅបានទៅជួបព្រះរាជាវិញទៅបានប្រាប់ថាខ្ញុំជួបបាយកូនប៉ុន្តែកូនខ្ញុំហ្នឹងគេបដូរសាសនាហើយអញ្ចឹងសូមជួយខ្ញុំផងបានព្រះរាជាហ្នឹងធ្វើបុណ្យតក្កណានុប្រទានឲ្យហើយឧទ្ទិសទៅអិទាំងវោញាតីនាងហោតុសខេតាហោនទុញាតយោរីទាននេះជួកើតមានដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះទៅក៏រួចខ្លួនទៅបានសុខបានសប្បាយឡើងវិញទៅនេះគឺជាបុគ្គលាដ្ឋានមួយដែលឆ្លុះបញ្ចាំងពីតថភាពសង្គមយើងបច្ចុប្បន្នដែលយើងរវល់ជាមួយអ្នកដតីជាមួយកូនទៅភ្លេចខ្លួនឯងអញ្ចឹងឯងកូនគេសុខគេសប្បាយទៅយើងលាចាកលោកទៅគឺពឹងខ្លួនឯងហើយហ្នឹងហើយហើយត្រូវចាំយើងរស់នៅជាមួយខ្លួនឯងហ្នឹងជារៀងរហូតក្នុងវដ្តសង្សារនេះជាតិណាក៏ដូចតែជាតិណាដែរនឹងកូនអាចស្លាប់មុនយើងយើងអាចស្លាប់មុនកូនប្តីអាចស្លាប់មុនយើងយើងអាចស្លាប់មុនប្តីតែអញ្ចឹងរាល់តែជាតិអញ្ចឹងគ្រប់តែជាតិអញ្ចឹងញាតិញោមតែអ្នកដែលនៅជាមួយយើងរហូតទទល់នឹងការរួចផុតចាកទុក្ខគឺខ្លួនឯងនឹងឯងកុំសត់ក៏ខ្លួនឯងនឹងហើយបើសុខសប្បាយក៏ខ្លួនឯងនឹងដែរអញ្ចឹងហើយកុំភ្លេចខ្លួនឯងឲ្យសោះហ្នឹងហើយតែយើងរស់នៅជាមួយគ្នាមានអនុស្សាវរីយ៍មានគុណបំណាច់ដល់គ្នានឹងគ្នាយើងធ្វើបុណ្យតក្កណានុប្រទាននឹងទៅក៏ប៉ុន្តែយើងកុំភ្លេចធ្វើបុណ្យឲ្យខ្លួនឯងផង